គៀងមកស៊ីបាយមកនេះអង្គុយមក ចា អង្គុយមកអង្គុយមកស៊ីបាយ មកបាយកុំមក អាអង្គុយមកស៊ីបាយឯងមកអញទៅយកទឹកឲ្យផឹកអេហើយហើយមិនអង្គុយទៅ អេខ្ញុំទៅ អង្គុយស៊ីបាយមកនេះស៊ីបាយហ៎អញទៅឆាំងបាយហើយសិន យកដែរ ទៅណានេះឆៃហើយមិនស៊ីបាយអង្គុយស៊ីបាយនៅហ្នឹងទៅ អេទៅមកបាយហ្នឹង ខ្លាចស្អីមកតែអញខ្លាចតាអង្គុយស៊ីតា អឺ អញថាទៅយកទៅទិញទឹកទៅហើយមិញវាអត់មានទឹកត្រជាក់វាមានតែទឹកដប់ហើយអង្គុយស៊ីបាយនៅហ្នឹងហើយហើយមកតាមអញទៅស្អី ខ្ញុំទៅអត់មក អូយហើយខ្លាចម៉ែអញមែន អត់ទៅ មកមកទៅស៊ីបាយវិញមក ខ្ញុំសុំនេះទឹកហើយ ហ៎ ទឹកហ្នឹងណា ម៉ែអាគៀងហើទឹកផឹកហើយម៉ែយកទឹកអាគៀងផឹកបន្តិចវាប្រើម៉ែទៅយកទឹកឲ្យវាបន្តិច មីងអត់អីទេមីងខ្ញុំមានបានរហណាមានกระดาษសើម ហឹម กระดาษសើម អូខេ ជូតមាត់กระดาษសើមនេះហៀ ម៉ែអាគៀងប្រើម៉ែទៅទិញกระดาษជូតមាត់តិចម៉ែទៅទិញกระดาษជូតមាត់ឲ្យវាតិចនេះវាប្រឡាក់មាត់វាចេះនៅអត់ទេមានអីហាញ់ហាញ់ហាញ់សើមាត់ហើយឲ្យម៉ែអញទៅទិញឲ្យ ខ្ញុំគាត់ទៅសួរតា អើពួកអញ បងមកខ្ញុំញើខនឹង អូខេ ខ ខគេ ខបងស៊ីខ្ញុំឃើញញើ ម៉ែធ្វើម្ហូបតែមួយមុខឃើញវាល្អហើយមួយមុខពីរមុខវាល្អអត់វាចេះស៊ីខបងទាវាចេះស៊ីអានេះនេះ ខ្ញុំខំទៅគេថាបាន ម៉ែធ្វើម្ហូបឲ្យវាមួយមុខទេម៉ានេះវាចង់ស៊ីខបងទា មីងអត់អីទេមីងសសក់នេះចៅទៅដុំមកអី ម៉ែអញ្ចឹងថាចិត្តសក់ឲ្យវាមកហើយអត់នេះសក់ទាំងមូលហ្នឹងវាអត់ចេះស៊ីទេតែមិនប្រាប់ម៉ែចិត្តឲ្យម៉ែម៉ែជួយសក់នេះចិត្ត មី អា ងអត់ គៀនតិច អីទេមីងខ្ញុំចេះស៊ីចាគ្រាន់ថាវាទាំងមូលវាធំធំ អាហ្នឹងឲ្យម៉ែចិត្តឲ្យហ្មងអូនិយាយមែនស្បែកសទៅហាវហ្មងជាមួយនឹងឈុតលេកដារបស់យើងបងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលគាត់អ្នកដែលស្រឡាញ់ស្បែកសគប់រំលងជាមួយឈុតលេកដាសប្រើលេជាមួយនឹងសេរ៉ូមបូកចូលគ្នាមកគឺស្បែកសស្អាតខ្លាំងមែនទែនជាពិសេសសចេញមកគឺបែបក្រាស់មានសុខភាពល្អមកអត់មានហានិភ័យទៅថ្ងៃក្រោយទេអ្នកដែលគាត់លាបលេខុសពីមុនក៏ប្រើត្រូវដែរបងប្អូនដែលគាត់ធ្លាប់ប្រើលេខុសជាតិកាត់ជាតិបកស្បែកឡើងបែកតសៃឯណាអ្នកគ្នាអូយប្រើជាមួយនឹងលេនេះមកគឺថាជួយព្យាបាលស្បែកសង្វាទៀតល្អខ្លាំងមែនទែនបងប្អូនទាំងគ្នាសេរ៉ូមគេសាច់គេគឺថាអូនមានជាតិប្លីងប្លីងនៅនឹងទៀតសំខាន់ដាក់លើសាច់មកមានកប់ទេដាក់ស៊ីព្រុសទេដាក់ចូលអស់ហ្មងបងប្អូនទាំងគ្នាទៅជាក់សាច់ជាពិសេសមាន SPF 50បូកបូកដូចខ្ញុំមកខេតអញ្ចឹងគឺទៅការ SPF ហ្មងខ្លាចខូចស្បែកបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាចង់បានស្បែកសកុំភ្លេចជាមួយឈុតលេកដារបស់ brand Yupin ជារាពៀត អញ្ចឹងសត្វជ្រាបពៀន អេ90អាយុច្រើនហើយ90មកបរោះនឹងបរោះស្រឡាញ់គ្នា ហ្នឹងអីគេ ហេ69 មកគេថាមក អាហ្នឹងដូចពួកអញហ្នឹងគេហៅ69ម៉ែអញ អេគេមកសិនម៉ែអញហ្នឹង យុមីង 46លេខ និយាយ 46 ធម្មតាមកមីងក៏ អេ ចឹង បាទអាយុម៉ែអញលេខ46កន្លះប្រទេស អេស្អីគេនៅកន្លះប្រទេស លេខ3 អូ ខេត្តទី3 សាហា ខេត្តទី3កន្លះប្រទេស ខ្ញុំថតទៅនេះខ្ញុំលេងអានេះឲ្យកើតប្រស័យហ្មងសម្រាប់បបរដែលគាត់ចង់បានឈុតរៀងស្អាតណាកុំភ្លេចជាមួយនឹងឈុតរៀងស្អាត brand Yupin ណាបបរតើគ្នាមានជាមួយនឹង Leona ជាមួយនឹង Fiona សម្រាប់បបរដែលគាត់ទៅទៅសម្រាប់ baby ហើយចង់បានរៀងស្អាតមកវិញណាលឿនណាបបរលាបជាមួយនឹងអីស្អីហ្នឹងលាបជាមួយនឹង Leona បានបបរតើគ្នាបើសិនជាកូនឈប់មកដល់បបរអាចញ៉ាំជាមួយនឹង Fiona បានញ៉ាំជាឈុនចេះគឺឃើញប្រសិទ្ធភាពលឿនខ្លាំងមែនតើប្រើបានទាំងប្រុសប្រើបានទាំងស្រីប្រើភេទទី3ក៏ប្រើបានដែរណាបបរតើគ្នាជាមួយនឹងឈុតរៀងស្អាត brand Yupin អញ្ចឹងសម្រាប់បបរគាត់ចង់បានរៀងស្អាតរៀងអសអែអញ្ចឹងបបរកុំភ្លេចជាមួយនឹងឈុតសម្រាប់ Yupin។